subscribe ហើយចុចលើសញ្ញារូបកណ្ដឹង បាទពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រី បណ្ដាប្រទេសបដិការមួយចំនួនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាក្រសួងកាងារកំណត់ថ្ងៃចរចាប្រាក់ខែគោរបស់កម្មករនៅខែក្រោយ រួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបានបង្ហាញថាមានប្រទេសចំនួន 2 បន្ថែមទៀតនៅក្នុងតំបន់អាស៊ានបានផ្ញើសារអបអរសាទរព្រឹត្តិការណ៍បោះឆ្នោត កាល ពី ថ្ងៃ ទី 28 កក្កដា ស្រប ពេល ដែល ប្រទេស វៀតណាម ឡាវ និង ចិន បង្ហាញ ចំហ គាំទ្រ ការបោះ ឆ្នោត នៅ កម្ពុជា ដែរ ប៉ុន្តែ ក្រុម អ្នក វិភាគ ថា បើ ទោះ បី ជា ការបោះ ឆ្នោត ដែល ប្រទេស លោក សេរី ចាត់ ទុក ថា ជា ការបោះ ឆ្នោត คล้ายៗ ហើយ ទទួល ស្គាល់ ដោយ ក្រុម បណ្ដា ប្រទេស ផ្ដាច់ការ និយម ក៏ ដោយ ក៏ របប ក្រុង ភ្នំពេញ មិន អាច គេច ផុត ពី ទណ្ឌ កម្ម របស់ អន្តរជាតិ នោះ ដែរ លោក វ៉ែន សុមេត រាយការណ៍ ព័ត៌មាន នេះ រដ្ឋាភិបាល ប្រទេស សមាជិក អាស៊ាន ចំនួន 2 ដែល ត្រូវ បាន ក្រសួង ការបរទេស កម្ពុជា បង្ហាញថាគាំទ្រការបោះឆ្នោតថ្ងៃទី 29 កក្កដា គឺមានរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋហ្វីលីពីន លោក Alan Peter Cayetano និងនាយករដ្ឋមន្ត្រីរបបសឹកថៃលោកប្រយុទ្ធច័ន្ទអូចា ក្នុងលិខិតរបស់ក្រសួងការបរទេស និងសហប្រតិបត្តិការអន្តរជាតិនៃរបបក្រុងភ្នំពេញ ចុះផ្សាយកាលពីថ្ងៃទី 8 សីហា ដែល សារព័ត៌មានទើបទទួលបាននៅថ្ងៃទី 9 សីហា បង្ហាញថាកាលពីថ្ងៃទី 5 សីហា រដ្ឋមន្ត្រីការបរទេសហ្វីលីពីន បានផ្ញើលិខិតអបអរសាទរជោគជ័យនៃការបោះឆ្នោតនៅកម្ពុជា ក្នុងលិខិតរបស់រដ្ឋមន្ត្រីការបរទេសហ្វីលីពីន ត្រូវបានក្រសួងការបរទេសនៃរបបក្រុងភ្នំពេញ បកប្រែជាភាសាខ្មែរ ថាក្នុងនាមលោកប្រធានាធិបតី Rodrigo Duterte និងប្រជាជនហ្វីលីពីន អបអរសាទរចំពោះរដ្ឋាភិបាល និងប្រជាជនកម្ពុជា ចំពោះការបោះឆ្នោតនាពេលថ្មីៗនេះ ដែលប្រព្រឹត្តទៅប្រកបដោយសន្តិភាព និងសណ្ដាប់ធ្នាប់ ហ្វីលីពីន នៅតែបន្តបដិញ្ញាធ្វើការជាមួយកម្ពុជា ដើម្បីពង្រឹងទំនាក់ទំនងជាមិត្តភាព និងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងកម្រិតទ្វេភាគី តំបន់ និងអន្តរជាតិ ចំណែកលិខិតរបស់នាយករដ្ឋមន្ត្រីថៃ នាយឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចា ត្រូវបានផ្សព្វផ្សាយដោយប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញ នៅថ្ងៃទី 9 សីហា ថាតាំងនាមឲ្យរដ្ឋាភិបាល និងប្រជាជនថៃ លោកប្រយុទ្ធច័ន្ទអូចា អបអរសាទរចំពោះជ័យជំនះយ៉ាងច្រើនលើសលប់របស់គណៈបកប្រជាជនកម្ពុជា ក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រ លិខិតបន្តថាលោកប្រយុទ្ធច័ន្ទអូចា អបអរសាទរចំពោះលោកហ៊ុនសែន និងអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធរបស់កម្ពុជាទាំងអស់ ដែលបានរៀបចំការបោះឆ្នោតប្រកបដោយភាពជោគជ័យ អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រី លោកផៃស៊ីផាន ហៅការប្រកាសគាំទ្រការបោះឆ្នោតរបស់រដ្ឋាភិបាលហ្វីលីពីននិងថៃ ជាភាពត្រឹមត្រូវតាមគោលការណ៍អាស៊ាន មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសដទៃ សម្រាប់លោកផៃស៊ីផាន ប្រទេសដែលចង់ដាក់ទណ្ឌកម្មលើរបបក្រុងភ្នំពេញ គឺគ្រាន់តែដើម្បីចង់ដាក់អាណានិគម ឬចង់ការពារក្រុមអ្នកនយោបាយគណបកប្រឆាំង ដែលលោកផៃស៊ីផាន ចាត់ទុកថាជាការការពារក្រុមអាយ៉ងរបស់ខ្លួន គិតត្រឹមថ្ងៃទី 9 សីហា យ៉ាងហោចណាស់ មានរដ្ឋាភិបាលចំនួន 6 ប្រទេស ដែលប្រកាន់របបកុម្មុយនីស ឬមេដឹកនាំបច្ចុប្បន្ន មានចរិតបែបផ្ដាច់ការនិយម បានប្រកាសគាំទ្រការបោះឆ្នោតនៅថ្ងៃទី 29 កក្កដា រួមមានរុស្ស៊ី ចិន វៀតណាម ឡាវ ហ្វីលីពីន និងថៃ ខណៈដែលប្រទេសប្រជាធិបតេយ្យ ដែលមានសេដ្ឋកិច្ចរឹងមាំ ដូចជាសហរដ្ឋអាមេរិក សហគមន៍អឺរ៉ុប អូស្ត្រាលីជាដើម កំពុងពិចារណាវិធានការឆ្លើយតប អាចជាទណ្ឌកម្ម ឬបន្ថែមទណ្ឌកម្មលើរបបក្រុងភ្នំពេញដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីត្រឹមត្រូវនិងមិនយុត្តិធម៌សមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកប៉ុងដែតយល់ថាការប្រកាសគាំទ្រការបោះឆ្នោតពីសមាជិកអាស៊ានគឺពួកគេចង់កេងចំណេញកិច្ចសហប្រតិបត្តិការក្នុងតំបន់ទៅវិញទៅមកតែប៉ុណ្ណោះលោកប៉ុងដែតបន្តថាការប្រកាសគាំទ្រការបោះឆ្នោតពីហ្វីលីពីនថៃឡាវវៀតណាមចិននិងរុស្ស៊ីមិនបានផ្ដល់ផលចំណេញដល់កម្ពុជាទេពីព្រោះរដ្ឋាភិបាលនៃប្រទេសទាំងនោះសុទ្ធតែសម្លឹងមើលផលប្រយោជន៍ពីកម្ពុជាលោកប៉ុងដែតពន្យល់ថាចិនចង់ផ្ដាច់ចរន្តសេដ្ឋកិច្ចកម្ពុជាពីលោកសេរីតាមវិធីសាស្ត្រសម្រាប់សេដ្ឋកិច្ចកម្ពុជាដោយត្រជាក់គឺជំរុញឲ្យសហភាពអឺរ៉ុបផ្ដាច់សេដ្ឋកិច្ចឲ្យកម្ពុជាពឹងផ្អែកលើចិនតែមួយគត់ម្យ៉ាងចិនកំពុងទទួលផលប្រយោជន៍ខ្លាំងពីកម្ពុជាដូចជាដីសម្បត្តិជាដើមលោកប៉ុងដែតបន្តថាចំណែកប្រទេសជុំវិញកម្ពុជាវិញមើលឃើញភាពចំណេញពីកម្ពុជាប្រសិនបើសហភាពអឺរ៉ុបផ្ដាច់សេដ្ឋកិច្ចមែនពួកគេនឹងចំណេញបានកម្លាំងពលករខ្មែរក្នុងតម្លៃកាន់តែថោកចំណេញការនាំចូលទំនិញចូលកម្ពុជាកាន់តែច្រើនជាដើមលោកប៉ុងដែតអះអាងថាការទទួលស្គាល់ការបោះឆ្នោតពីសំណាក់ប្រទេសជិតខាងកម្ពុជាជាការជំរុញឲ្យខ្មែរបែកបាក់ដើម្បីប្រទេសទាំងនោះចំណេញផលប្រយោជន៍ពីការបែកបាក់របស់ជាតិខ្មែរបណ្ដាប្រទេសជុំវិញយើងគេមិនមែនថាចង់ឲ្យខ្មែរយើងមានមុខមានមាត់ទេអាចសម្លាប់ខ្មែរតាមរូបភាពនៅគ្រប់ត្រូលឃើញបបនឹងធ្វើមិនបានល្អអីចឹងទៅហើយយើងឃើញបបមានការប្រើអំពើហិង្សាអីចឹងទៅហើយបណ្ដាប្រទេសសហគមន៍អឺរ៉ុបគេឃើញប្រទេសនេះជាប្រទេសក្រីក្រគេចង់ផ្ដល់ជំនួយតែបែរជាធ្វើមិនសមរម្យតាមបែបលក្ខណៈប្រជាធិបតេយ្យសេរីពូប៉ាអាហ្នឹងគេប្រកាសជាផ្ដាច់ជំនួយចឹងណាបើមិនគេពួកគាត់នំឲ្យគ្រប់ត្រូលប៉ុន្តែបណ្ដាប្រទេសផ្សេងៗអត់គ្រប់ត្រូលទេគេច្បាស់ជាផ្ដាច់សេដ្ឋកិច្ចចឹងគេនៅជុំវិញយើងគេមិនសប្បាយចិត្តគេផ្ដាច់សេដ្ឋកិច្ចទៅប្រទេសនៅថៃជុំវិញយើងទាំងអស់ហ្នឹងគេទទួលបានសេដ្ឋកិច្ចឡើងហើយប្រទេសខ្មែរសេដ្ឋកិច្ចចុះអញ្ចឹងគេផ្ដាច់ផ្លូវខ្មែរយើងរុស្ស៊ីអញ្ចឹងណាព្រោះ EU គេទទួលទំនិញគេអត់ផ្ដល់អីអញ្ចឹងអានោះចប់លោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញបានប្រកាសតាំងពីមុនព្រឹត្តិការណ៍ថ្ងៃបោះឆ្នោត29កក្កដាថាបើទោះជាគ្មានប្រទេសណាមួយប្រកាសគាំទ្រឬមិនទទួលស្គាល់ក៏ដោយក៏របបលោកនឹងជំនះឲ្យទាល់តែបាននឹងត្រូវរៀបចំសមាជិកថ្មីដឹកនាំរបបក្រុងភ្នំពេញបើទោះជារងការរិះគន់ថាជារបបខុសច្បាប់បែបណាក្តីក្រុមអ្នកនិយមប្រជាធិបតេយ្យមានសង្គមស៊ីវិលសហជីពបកប្រឆាំងអ្នកវិភាគសហគមន៍អន្តរជាតិជាដើមសម្ដែងក្តីបារម្ភថានៅពេលដែលរបបក្រុងភ្នំពេញរឹងតឹងស្រេចឃ្លានអំណាចបែបនេះនឹងបណ្ដាលឲ្យប្រទេសកម្ពុជារងភាពវិនាសអន្តរាយសារជាថ្មីខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washingtonបានលោកនាងជាទីមេត្រីអ្នកវិភាគគោលនយោបាយលើកឡើងថាតលតែដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនហើយទើបមានដំណោះស្រាយនយោបាយដែលឈានទៅដល់លែងលោកកឹមសុខានិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកបណ្ឌិតអៀសផលប្រាប់អាស៊ីសេរីតាមសារអ៊ីមែលថាសហគមន៍អន្តរជាតិត្រូវតែដាក់ទណ្ឌកម្មឲ្យបានជាក់លាក់ដល់កម្ពុជាជាមុនសិនជាពិសេសគឺការដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មតែម្ដងលោកបន្តថាបន្ទាប់មកត្រូវព្យួរអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិថែមទៀតលោកបញ្ជាក់ថាការចេញសេចក្តីថ្លែងការណ៍របស់បរទេសមិនសូវមានប្រសិទ្ធភាពដោយការចាត់វិធានការជាក់ស្តែងនោះឡើយការលើកឡើងរបស់អ្នកវិភាគគោលនយោបាយរូបនេះគឺស្របពេលដែលលោក Randall Shriver ឧបការីរដ្ឋមន្ត្រីការពារជាតិនៃសហរដ្ឋអាមេរិកកាលពីថ្ងៃទី7ខែសីហាបានស្នើឲ្យមានការដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងនៅឯវិទ្យាស្ថានសហគ្រាសអាមេរិកដោយលើកពីការព្រួយបារម្ភចំពោះបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោក Randall Shriver បន្តថាគោលនយោបាយសហរដ្ឋអាមេរិកសម្រាប់តំបន់អាស៊ីអាគ្នេយ៍គឺសម្រាប់តែតំបន់មួយដែលសេរីនិងបើកទូលាយការគោរពសិទ្ធិមនុស្សនិងសេរីភាពរបស់ពលរដ្ឋស្របពេលដែលមានការចូលរួមពីអន្តរជាតិតាមរយៈការវិនិយោគនិងពាណិជ្ជកម្មលោកបញ្ជាក់បន្ថែមថាប្រទេសចិនកាន់តែមានឥទ្ធិពលខ្លាំងនៅកម្ពុជាដូច្នេះសហរដ្ឋអាមេរិកត្រូវតែផ្ដល់នូវជំរើសមួយប្រសើរជាងនេះសម្រាប់ពលរដ្ឋកម្ពុជាបន្ទាប់ពីបានហៅការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតคล้ายៗលោក Randall Shriver បញ្ជាក់ជាថ្មីម្ដងទៀតពីសេចក្តីថ្លែងការណ៍របស់សេតវិមានដែលថាសហរដ្ឋអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មជាច្រើនបន្ថែមទៀតWe're committed to even deeper engagement with Southeast Asia. សហរដ្ឋអាមេរិកបដិញ្ញាពង្រឹងទំនាក់ទំនងរបស់យើងកាន់តែខ្លាំងជាមួយនឹងប្រទេសអាស៊ានប៉ុន្តែយើងមិនអាចឈរអោបដៃមើលស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសទាំងនោះបានទេព្រោះស្ថានភាពអាក្រក់នេះវាប៉ះពាល់ដល់ទំនាក់ទំនងរបស់យើងបញ្ហានៅកម្ពុជាគឺយើងខ្វល់ខ្វាយចំពោះការវិវត្តទៅរកភាពកាន់តែអាក្រក់នៃស្ថានភាពនយោបាយ ក្រោយពីការបោះឆ្នោតคล้ายៗនៅកម្ពុជាកាលពីសប្តាហ៍មុនសេតវិមានបានចេញសេចក្តីថ្លែងការណ៍រួចហើយដោយសម្ដែងពីការខកចិត្តយ៉ាងខ្លាំងបំផុតហើយក៏បានបញ្ជាក់ចំហថាអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មនានាដើម្បីតបតទៅនឹងការបោះឆ្នោតបែបនេះក្នុងពេលជាមួយគ្នានេះលោកហ៊ុនសែនត្រូវតែដោះលែងមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខាជាបន្ទាន់ព្រោះលោកហ៊ុនសែនឃុំខ្លួនលោកកឹមសុខាដោយខុសច្បាប់និងធ្វើឲ្យលោករងសម្ពាធផ្លូវចិត្តនិងបញ្ហាសុខភាពធ្ងន់ធ្ងរ Hun Sen's wrongful imprisonment of Kim is causing great stress and leading to his deteriorating health បើទោះបីជាយ៉ាងណាក៏ដោយអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់សារព័ត៌មានក្នុងស្រុកថាការស្នើសុំរបស់ឧបការីការពារជាតិអាមេរិករូបនេះគឺខុសទិសដៅព្រោះសំណុំរឿងក្តីលោកកឹមសុខាពុំស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់រដ្ឋាភិបាលឡើយគឺកំពុងស្ថិតនៅក្នុងនីតិវិធីរបស់តុលាការបណ្ដាប្រទេសប្រជាធិបតេយ្យមួយចំនួនរួមទាំងសហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃទី29ខែកក្កដាថាមិនសេរីយុត្តិធម៌និងមិនតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ពលរដ្ឋខ្មែរនោះឡើយជុំវិញទៅនឹងសម្ពាធអន្តរជាតិនេះដែរលោកបណ្ឌិតអ៊ីសផលបន្តថាលោកហ៊ុនសែនហាក់ដូចជាមិនទាន់ថ្លែងសារផ្កើនឲ្យអន្តរជាតិប្រញាប់ដាក់ទណ្ឌកម្មកម្ពុជាដោយកាលពីមុនការបោះឆ្នោតនោះទេលោកបណ្ឌិតអ៊ីសផលក៏រងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបរបស់លោកដែរឬទេលោកអះអាងថាបើលោកហ៊ុនសែនហ៊ានបបួលឲ្យអន្តរជាតិដាក់ទណ្ឌកម្មឲ្យបានឆាប់មានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មលើរបបរបស់លោកនោះឡើយបាទលោកនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធារកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m និង 15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 9700 kHzស្មើនឹងកម្ពស់ 31m និង 12140 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងដោយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/kmae ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានរបស់វិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកដោយផ្ទាល់សូមលោកអ្នកចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋានwww.facebook.com/RFA Cambodia និង YouTube www.youtube.com/RFA Khmer Video បាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញក្រសួងការងារជូនដំណឹងអំពីការចាប់ផ្ដើមនៃកិច្ចប្រជុំស្ដីពីការកំណត់ប្រាក់ខែអប្បបរមារបស់កម្មករក្នុងឆ្នាំ2019ខាងមុខនេះបាទក្រុមសហជីពធំមួយចំនួនយល់ថាការកំណត់ប្រាក់ខែប្រាក់ឈ្នួលគោលខាងមុខនេះត្រូវដំឡើងពីទៅដល់$200ឬក៏ទៅដល់$250ទើបអាចធ្វើឲ្យកម្មកររស់នៅបានសមរម្យបាទជាបន្តទៅទៀតនេះលោកមួងណារ៉េតនឹងរាយការណ៍ផ្ទាល់បាទសូមជ័យលោកមួងណារ៉េតបាទអរគុណលោកតាំងសារដាមេដឹកនាំសហជីពលើកឡើងថាបើផ្អែកទៅលើតម្លៃទំនិញនៅលើទីផ្សារនិងតម្រូវការនានារដ្ឋាភិបាលត្រូវដំឡើងប្រាក់ឈ្នួលគោលក្នុងឆ្នាំ2019នឹងឲ្យខ្ពស់ជាងឆ្នាំ2018ទើបកម្មករអាចរស់នៅសមរម្យបានប្រធានសហភាពសហជីពកម្ពុជាលោករងឈុនប្រាប់ថាលោកមិនទាន់ទទួលបានលិខិតពីក្រសួងការងារនៅឡើយទេក៏ប៉ុន្តែលោកថាបើមានអញ្ជើញឲ្យលោកចូលរួមលោកនឹងចូលរួមប្រជុំស្ដីពីការកំណត់ប្រាក់ឈ្នួលគោលកម្មករនេះលោករងឈុនឲ្យដឹងទៀតថាជំហរសហជីពរបស់លោកនឹងស្នើឲ្យមានការដំឡើងប្រាក់ឈ្នួលគោលដល់កម្មករយ៉ាងហោចណាស់ក៏$250ក្នុងមួយខែដែរបើសិនជាឡើងបានបន្តិចបន្តួចយើងកម្មករជីវភាពគាត់នៅតែមានលក្ខណៈប្រសើរហើយបើឡើងបាន250គ្រាន់តែបានរកសំរុំទេមិនជាប្រសើរអីទេគ្រាន់តែថាគាត់អាចមានតុល្យភាពទៅនឹងតម្លៃសម្ដីទីផ្សារតែប៉ុណ្ណឹងទេបាទក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី6ខែសីហាបានជូនដំណឹងស្ដីពីកាលវិភាគនៃការចរចាប្រាក់ឈ្នួលអប្បបរមាផ្នែកវេយ្យានភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2019ថានៅក្នុងខែសីហានេះគឺជាការចាប់ផ្ដើមពិភាក្សាប្រាក់ឈ្នួលអប្បបរមាជាលក្ខណៈផ្ទៃក្នុងរបស់ភាគីនីមួយៗនិងជាលក្ខណៈទ្វេភាគីក៏ប៉ុន្តែក្រសួងមិនទាន់កំណត់ថ្ងៃជាក់លាក់នៅឡើយទេចំណែកឯនៅខែកញ្ញាខាងមុខក៏ជាការចាប់ផ្ដើមពិភាក្សាប្រាក់ឈ្នួលជាលក្ខណៈត្រីភាគីសេចក្តីជូនដំណឹងរបស់ក្រសួងការងារដដែលឲ្យដឹងទៀតថាគ្រប់ភាគីទាំងអស់ ត្រូវវិនិច្ឆ័យបែបសង្គមដោយផ្អែកទៅលើស្ថានភាពគ្រួសារអត្រាអតិផរណានិងការចំណាយនៅក្នុងការរស់នៅចំណែកឯការវិនិច្ឆ័យបែបសេដ្ឋកិច្ចគឺផ្អែកទៅលើផលិតភាពភាពប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងកម្រិតប្រាក់ចំណេញក្រសួងការងាររំលឹកអ្នកចូលរួមកិច្ចប្រជុំខាងមុខនោះថាកិច្ចចរចាគឺត្រូវពិភាក្សាដោយយកច្បាប់ការងារជាមូលដ្ឋាននៃការជជែកតើតើនឹងការលើកឡើងរបស់ក្រសួងការងារបែបនេះលោករងឈុនយល់ថាការលើកឡើងពីច្បាប់នេះគឺធ្វើឲ្យលោកដែលជាសមាជិកឬក៏ជាសហជីពដែលគិតពីប្រយោជន៍កម្មករគ្មានសង្ឃឹមថាសំណើរបស់លោកនឹងត្រូវក្រសួងការងារទទួលយកនោះឡើយព្រោះលោកថាចាប់តាំងតែពីកិច្ចប្រជុំស្តីពីការកំណត់ប្រាក់ឈ្នួលនេះមកមានសហជីពដែលគិតគូរពីប្រយោជន៍កម្មករនឹងបានចូលរួមតិចតួចណាស់ដូច្នេះលោកថាសហជីពទាំងនោះគ្មានសម្លេងគ្រប់គ្រាន់ដើម្បីទាមទារអត្ថប្រយោជន៍ជូនកម្មករដើម្បីឲ្យកម្មករទទួលបានប្រាក់ឈ្នួលគោលសមរម្យនោះឡើយដោយពីប្រាក់ឈ្នួលនឹងចំជើងសហជីពដែលការពារផលប្រយោជន៍កម្មករនឹងហើយនៅពេលដែលបោះឆ្នោតរកសម្លេងគ្រប់គ្រងនៅពេលហ្នឹងយើងសម្លេងយើងអត់គ្រប់គ្រាន់ទេសម្លេងភាគីសហជីពយើងនឹងអត់គ្រប់គ្រាន់ទេអញ្ចឹងគេថារបបប្រជាធិបតេយ្យគេយកសម្លេងភាគច្រើនដូច្នេះយើងមិនអាចការពារអ្វីដែលយើងបានដាក់ស្នើទៅទេគ្រាន់តែបានប្រជុំគ្រប់កិច្ចឲ្យតែល្អមើលទេប៉ុន្តែអ្វីដែលខាងភាគីនយោជកឲ្យរដ្ឋាភិបាលគេចង់ឲ្យនោះគឺសម្លេងគេគ្រប់គ្រាន់បាទចំណាយប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនឯណោះវិញនិយាយថាសហជីពរបស់លោកក៏មិនទាន់ជួបជុំជាផ្លូវការដើម្បីប្រមូលជាមតិរួមសម្រាប់ដាក់សំណើប្រាក់ឈ្នួលគោលកម្មករនេះនៅឡើយទេក៏ប៉ុន្តែលោកយល់ថាប្រាក់ឈ្នួលកម្មករសម្រាប់ឆ្នាំ2019ខាងមុខគឺចាប់ពី$200ឡើងទៅទើបសមរម្យនឹងថ្លៃតំណែងទីផ្សារលោកអាត់ធុនស្នើឲ្យភាគីពាក់ព័ន្ធចូលរួមក្នុងកិច្ចប្រជុំនិងធ្វើការទាមទារទាំងអស់គ្នាទើបអាចជំរុញឲ្យកម្មករទទួលបានប្រាក់ឈ្នួលគោលសមរម្យអញ្ចឹងបើសិនជាបងប្អូនចង់បានប្រាក់ឈ្នួលឬក៏ចង់ចូលរួមទាំងរឿងនេះគឺត្រូវតែចូលរួមមួយសហជីពហើយនឹងតាមដានព័ត៌មានបានអាចដឹងហើយព័ត៌មានផ្សេងៗទៀតយើងដឹងថានៅពេលដែលកម្មករយកចិត្តគាត់មិនមានការទាមទារអីច្រើនណាប្រាក់ឈ្នួលក៏ឡើងមិនច្រើនដែរកាលពីឆ្នាំ2017របបលោកហ៊ុនសែនបានកំណត់ប្រាក់ឈ្នួលគោលដល់កម្មករចំនួន$170ក្នុងមួយខែទោះរបបនេះកំណត់ប្រាក់ឈ្នួលត្រឹម$170ក៏ប្រាក់ប៉ុណ្ណេះមិនសមល្មមដើម្បីជីវភាពរស់នៅសមស្របឬក៏សមរម្យរបស់កម្មករនោះដែរអង្គការមួយកាលពីឆ្នាំ2016ហៅថាអង្គការប្រាក់ឈ្នួលអង្គការសន្ទុះប្រាក់ឈ្នួលឬក៏ wageindicator.org កាលពីឆ្នាំ2016នោះរកឃើញថាប្រាក់ឈ្នួលក្រោម$200គឺនៅទាបខ្លាំងបើប្រៀបធៀបទៅនឹងការចំណាយប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរម្នាក់ៗស្របពេលដែលវិស័យកាត់ដេរនៅកម្ពុជាជាវិស័យសំខាន់មួយក៏ប៉ុន្តែជាញឹកញាប់តែងតែមានករណីកម្មករដួលសន្លប់ដែលករណីនេះគឺបញ្ហាប្រាក់ឈ្នួលកម្មករនេះឯងដែលនៅទាបដែលជាបង្កបញ្ហាសំខាន់មួយដែលស្ថិតនៅក្នុងបញ្ហាផ្សេងទៀតរបស់កម្មករខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទសូមអរគុណច្រើនលោកមួងណារ៉េតចំពោះពេលវេលាបាទរបស់លោកនៅក្នុង studio នេះបាទបានលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហាប្រាក់ខែគោលរបស់កម្មករនៃការកំណត់ថ្ងៃចរចាដោយក្រសួងការងារដែលទើបតែចេញសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃនេះហ្នឹងគឺថានៅពេលនេះយើងបានភ្ជាប់លោកអាត់ធុនដែលជាប្រធានសហជីពស៊ីខាវឌូតាមប្រព័ន្ធ Skype ដើម្បីឲ្យលោកបកស្រាយបន្ថែមទៀតជុំវិញគម្រោងចរចាប្រាក់ឈ្នួលអបបរមានេះបាទជម្រាបសួរលោកអាត់ធុនបាទអាឡូលោកអាត់ធុនបាទខ្ញុំស្ដាប់បានហើយឮទេបាទឮលោកច្បាស់បាទលោកអាត់ធុនពាក់ព័ន្ធទៅនឹងបញ្ហាប្រាក់ខែគោលនេះតើសហជីពរបស់លោកនឹងបានត្រៀមខ្លួនយ៉ាងណាខ្លះក្នុងការចរចាទៅលើបញ្ហាប្រាក់ឈ្នួលនេះបាទតាមពិតទៅគឺយើងបានជជែកពិភាក្សាតាំងពីចុងខែកក្កដាមកម្លេះក៏ប៉ុន្តែដោយសារតែការបោះឆ្នោតជាតិនៅក្នុងខែកក្កដានេះគឺយើងក៏មិនបានជាជ័យវិភាសាឯដែរហើយខាងសហជីពយើងគឺបានធ្វើការ survey មួយស្ដីអំពីតម្រូវការរស់នៅរបស់កម្មករនិយោជិតហ្នឹងប៉ុន្តែរបាយការណ៍ survey នេះគឺអត់ទាន់បានបញ្ចេញផ្លូវការទេទើបតែចប់ questionnaire ហើយគេកំពុងតែធ្វើការពិភាក្សាទៅតាមបច្ចេកទេសរបស់អ្នកស្រាវជ្រាវបាទ ការធ្វើ survey ឬក៏ការស្ទង់មតិរបស់សហជីពរបស់លោកនោះផ្អែកទៅលើមូលដ្ឋានអីខ្លះដែរ survey នៅក្នុង អាលក្ខខណ្ឌវិនិច្ឆ័យអាចថាលក្ខណៈវិនិច្ឆ័យទាំង យើងបានធ្វើរបៀបដូចជា position paper អាចនិយាយថាសំណើផ្លូវការហ្នឹងតែយើងយោងទាំងលក្ខខណ្ឌទាំង 2014 ក្រោយពីកិច្ចព្រមព្រៀងខែទី 24 25 ខែ 4 ទីមទីរបស់សហជីពដើម្បីឲ្យមានការដំឡើងប្រាក់ខែគោលដល់កម្មករនឹងអាចបានទទួលជោគជ័យក្នុងការចរចាសម្រាប់ការដំឡើងប្រាក់ខែគោលនៅឆ្នាំ ខាងរដ្ឋាភិបាលហ្នឹងពិបាកនៅក្នុងការនិយាយថាទេប៉ុន្តែស្ថានភាពនយោបាយហើយស្ថានភាពនៃការវិនិយោគនោះវាធ្វើឲ្យការតម្លើងនោះទៅតាមការកំណត់ជា ជាពិសេសគឺសហជីពខ្ញុំផ្ទាល់ខាងសិក្ខាដូននេះគឺយើងបានធ្វើការ $5 ជារៀងរាល់ឆ្នាំដែលយើងត្រូវធ្វើការចរចាដែលពេលមុនយើងចរចារយៈពេល $5 18 ដែលយើងត្រៀមចរចាសម្រាប់ឆ្នាំ 2019 នេះខ្ញុំគិតថាចំនួនតួលេខមួយគឺខ្ញុំគិតថាវាមិនអាចខុសត្រូវគ្នាច្រើនពេកទេបើយើងមើលតាម ប៉ុន្តែលោកអធនតើកម្មករសពថ្ងៃនេះតើពួកគេកំពុងជួបប្រទះទៅនឹងបញ្ហាចម្បងប្រឈមអីខ្លះដែរទៅហើយថាតើប្រាក់ខែគោលរបស់ពួកគេសពថ្ងៃនេះដែលពួកគេបានទទួលនេះតើគ្រប់គ្រាន់សម្រាប់ជីវភាពរបស់ពួកគេប្រចាំថ្ងៃនឹងដែរទេបាទតាមពិតពេលបច្ចុប្បន្ននេះគឺនិយាយអំពីស្ថានភាពកម្មករគឺទីមួយពាក់ព័ន្ធទៅនឹងការគម្រាមកំហែងនៃការប្រើប្រាស់កិច្ចសន្យាខ្លី ហើយនឹងការគម្រាមកំហែងនៃការបាត់សិទ្ធិសេរីភាពរបស់កម្មករនៅក្នុងការតវ៉ាឬក៏ការទាមទារផ្សេងៗជួបរួមទាំងការចរចានៅក្នុងក្រុមហ៊ុនផងវាអាចនឹងត្រូវបានគេបញ្ឈប់ឬក៏ត្រូវបានគេ រង្វង់ 3 4 ទៅ 5% ហ្នឹងគឺទៅលើអតិផរណារួម ប៉ុន្តែទៅលើតំណែងទីផ្សារ បើយើងមើលឆ្នាំកន្លងទៅប្រហែលចូល 5 ទៅ 7% តំណែងពាក់ព័ន្ធនឹងការចំណាយរបស់កម្មករជាប្រចាំ អញ្ចឹងហើយវាធ្វើការចំណាយរបស់កម្មករនេះវាមានការលំបាកមែនទែន បើទោះបីជាមានការកើនឡើងរហូតដល់ $170 នៅឆ្នាំ 2017 ក៏ដោយ ប៉ុន្តែកម្មករនៅតែមានការលំបាកនៅក្នុងការចំណាយដោយសារតែការចំណាយរបស់ខ្លួនហ្នឹង គឺវាមានការបែងចែកគ្រប់ប្រភេទហើយការធ្វើបែបនេះគឺ គឺធ្វើឲ្យកម្មករមានការចំណាយបិទបៀបហើយធ្វើឲ្យសុខភាពរបស់គេហ្នឹងចុះខ្សោយហើយនៅសំស្ថានភាពរោងចក្រសហគ្រាសមួយចំនួនមិនមានប្រព័ន្ធសុខភាពកន្លែងការងារបានល្អធ្វើឲ្យកម្មករមានការដួលសន្លប់អីជាហោហែហើយយើងដឹងហើយថាបញ្ហានៃការដាក់សម្ពាធនៃចំនួនដាក់ឲ្យកម្មករធ្វើហ្នឹងពេលបច្ចុប្បន្ននេះគឺច្រើនមែនទែនគឺក្រុមហ៊ុនដែលកម្មករធ្លាប់ផលិតឲ្យក្នុងមួយក្រុមប្រហែលជា4ទៅ500ឥឡូវហ្នឹងគេអាចបង្កើនដល់5ទៅ600ដែលយើងទទួលបានបណ្ដឹងជាច្រើនគឺការដាក់សម្ពាធនៅនឹងដាក់ចំនួនឲ្យធ្វើនឹងច្រើនជាងមុនដែលទទួលឲ្យគាត់លំបាកហើយនេះគឺជាផលវិបាកដែលអាចប៉ះពាល់ទៅដល់សុខភាពនិងប៉ះពាល់ទៅដល់អាចនិយាយថាវារហូតដល់មានការសន្លប់ឬក៏មានបញ្ហាដល់អាណាអាចនិយាយថាបើស្ត្រីហ្នឹងគាត់ធ្វើការយូរក្នុងស្ថានភាពអាក្រក់រយៈពេលម៉ោងយូរការងារហ្នឹងបរិស្ថានអត់ល្អឬក៏កម្ពុជាយើងប្រទេសក្តៅដែលមានសារធាតុក្តៅនិងខ្លាំងសារធាតុគីមីច្រើនហ្នឹងវាអាចប៉ះពាល់ទៅដល់ក្នុងសុខភាពអាចប៉ះពាល់ដល់កូនអីចឹងថែមទៀតអានេះគឺជាបញ្ហាមួយដែលយើងដឹងថាវាលំបាកហើយបើសិនជាស្ថានភាពនេះវាមិនបានប្រសើរទេមានន័យថាកម្មករយើងនៅតែជួបឧបសគ្គហ្នឹងហើយខ្ញុំក៏បានគិតថាបើសិនជាឡើងតែប្រាក់ឈ្នួលតែមួយវាអាចនឹងមានការឡើងច្រើនទោះបីជាឡើងច្រើនជាងនេះទៅទៀតជារៀងរាល់ឆ្នាំយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាគ្មានការបន្ថយនៅអតិផរណាឬក៏ចំណេញទីផ្សារឲ្យអាចកម្រិតរស់បានស្រួលនោះកម្មករនៅតែទាមទារចាស់ហើយការឡើងនេះវាអាចនឹងប៉ះពាល់នៃការប្រកួតប្រជែងប៉ុន្តែបើសិនជារដ្ឋាភិបាលមានមធ្យោបាយណាសមរម្យដែលអាចទប់នៅតម្លៃទំនិញទីផ្សារជាពិសេសគឺទំនិញដែលអាចនឹងប៉ះពាល់ឬក៏កម្មករយោចិត្តប្រើជាប្រចាំនោះខ្ញុំគិតថាវាអាចកាត់បន្ថយនៅការលំបាករបស់កម្មករច្រើនបាទលោកអាធុនមានក្រុមសហជីពមួយចំនួនលើកឡើងថាប្រាក់ខែដែលគួរតម្លើងឲ្យកម្មករហ្នឹងគឺពី200ទៅ250$ក្នុងមួយខែតើចំនួននេះចំនួនជាក់លាក់ដែលលោកចង់បានហ្នឹងតើចំនួនប្រមាណដែរទៅបាទសម្រាប់កម្មករតាមពិតយើងក៏អត់ខុសគ្នាជាមួយនឹងខាងសហជីពផ្សេងដែរដោយសារតែបើយើងតាមដានមើលជាក់ស្ដែងពេលបច្ចុប្បន្ននេះគឺកម្មករគាត់ទទួលបានទាំងប្រាក់ថែមម៉ោងទាំងប្រាក់គាត់ធ្វើការអីផ្សេងៗហ្នឹងគាត់ជាង200$ហើយបើយើងគិតមើលបើសិនជាគាត់មានប្រាក់ឈ្នួលបរមាបាក់អាចនិយាយថា200 220ឬក៏250$ហ្នឹងខ្ញុំគិតថាគាត់នឹងអាចប្រសើរហើយបើគាត់ថែមម៉ោងទៀតគាត់អាចដល់លើសពី250ហ្នឹងអាចបាន300គាត់ចំណាយទៅលើការលំបាកផ្សេងៗនេះគឺអាចបានប្រសើរប៉ុន្តែដូចខ្ញុំបានលើកឡើងជាបទពិសោធន៍ 4-5 ឆ្នាំគឺការឡើងនោះវាមិនលើសពី 10% ទេដែលយើងពិនិត្យមើលនៅក្នុងរង្វង់តបទៅ 20% ហ្នឹងបាទប៉ុន្តែលោកអាធុនបើសិនជាមានការឡើងតាមការទាមទារការចង់បានរបស់សហជីពដូចនេះតើវាអាចជះឥទ្ធិពលឬក៏ប៉ះពាល់យ៉ាងណាដែរដល់ក្រុមនយោជកទៅវិញហ្នឹងបាទវានេះដែលយើងមានការពិភាក្សាគ្នាជាប្រចាំព្រោះកាលណាឡើងប្រាក់ឈ្នួលរហូតនយោជកក៏មានការប្រកួតប្រជែងនៅប្រទេសក្នុងតំបន់ដែរហើយប្រទេសយើងក៏មានការប្រកួតប្រជែងដែរហើយបើសិនជាមិនឡើងកម្មករនយោជកមិនអាចរស់នៅបានដោយសារតែស្ថានភាពទីផ្សារអតិផរណាវាខ្ពស់នេះដែលជាបញ្ហាហើយការឡើងប្រាក់ឈ្នួលនឹងទៀតសោតបើសិនជាឡើងតែកម្មករមន្ត្រីរាជការនិងវិស័យផ្សេងទៀតអត់មានក៏វាជាបញ្ហាដែរនេះហើយដែលជាឧបសគ្គនៃការឡើងប្រាក់ឈ្នួលជារៀងរាល់ឆ្នាំនោះហើយខ្ញុំនេះឲ្យបានថាបើសិនជារដ្ឋាភិបាលមានសមត្ថភាពលទ្ធភាពនិងវិធីសាស្ត្រនៅក្នុងការរៀបចំប្រព័ន្ធឬក៏ថាប្រាក់ឈ្នួលនៅក្នុងវិស័យមួយចំនួនរួមទាំងមន្ត្រីរាជការបានល្អខ្ញុំគិតថាអត់មានបញ្ហាដែលឡើងប្រាក់ឈ្នួលទៅវាប៉ះពាល់ទេហើយម្យ៉ាងទៀតបើសិនជាមានវិធីសាស្ត្រក្នុងការទប់តំណែងទីផ្សារឬក៏អតិផរណាអាចជាការចូលរួមចំណែកនៅក្នុងការជួយនៅតំណែងមួយចំនួនដែលវាប៉ះពាល់ខ្លាំងដល់កម្មករខ្ញុំគិតថាវាអាចធ្វើឲ្យអាការឡើងនេះល្មមក៏អាចកម្មករនឹងអាចចាយរស់បានដែរបាទប៉ុន្តែលោកអាធុនដោយថាធនាគារពិភពលោកធ្លាប់វាយតម្លៃថាសេដ្ឋកិច្ចរបស់កម្ពុជាអាចមានការធ្លាក់ចុះបន្តិចដោយសារតែកត្តាផ្សេងមួយចំនួននៅក្នុងនោះក៏មានកត្តាមួយដែលលើកឡើងថាដោយសារកម្ពុជានឹងមានការដំឡើងប្រាក់ខែដល់កម្មករញឹកញាប់ តើលោកយល់យ៉ាងម៉េចដែរចំពោះការវិតម្លៃរបស់ធនាគារពិភពលោកហើយថាតើបើសិនជាមានបញ្ហានេះមែនតើរដ្ឋាភិបាលគួរមានយុទ្ធសាស្ត្របែបណាដែរក្នុងការទប់ទល់ទៅលើបញ្ហាសេដ្ឋកិច្ចធ្លាក់ចុះនេះបាទចំពោះខ្ញុំយល់ឃើញថាការវិភាគផ្នែកផ្សេងទៀតវាអាចត្រូវប៉ុន្តែចំពោះផ្នែកកាដេដូចជាមិនត្រូវទេសម្រាប់ឆ្នាំនេះដោយសារតែក្នុងរយៈពេល6ខែនេះគឺចំនួននៃការនាំចេញពីប្រទេសកម្ពុជាអត់មានការថយចុះទេវាកើនឡើងប្រហែលជា 11% វាជាង 4,000 លានហើយយើងគិតថានៅចុងឆ្នាំនោះក៏មិនមានបញ្ហាប៉ុន្តែវាអាចនឹងបញ្ហាបើសិនជាមានការដាក់ទណ្ឌកម្មឬក៏មានបញ្ហាផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចអានោះវាអាចមានបញ្ហាហើយខ្ញុំគិតថាបញ្ហានោះវាអាចនឹងប៉ះពាល់ទៅដល់កំណើនសេដ្ឋកិច្ចច្រើនតែប៉ុន្តែបើសិនជាមិនមានបញ្ហាទេរដ្ឋាភិបាលនិងសហគមន៍អឺរ៉ុបបានដោះស្រាយគ្នាចប់ហើយនឹងដោះស្រាយទៅតាមសំណើគេបានខ្ញុំគិតថាដូចជាមិនមានបញ្ហាដែលធ្វើឲ្យវិស័យនេះមានពាក់ព័ន្ធទៅដល់ទាញចុះនៃកំណើនសេដ្ឋកិច្ចទេប៉ុន្តែអាចនៅក្នុងវិស័យផ្សេងៗទៀតដែលយើងបានស៊ីជម្រៅបាទលោកអាត់ធុនជាចុងក្រោយតើលោកមានអ្វីចង់បន្ថែមដែរទេបាទក្នុងនាមតំណាងឲ្យគណៈកម្មការនយោជិតយើងពៀវយើងឲ្យគណៈកម្មការនយោជិតគឺធ្វើយ៉ាងណាគឺតាមដានព័ត៌មានជាពិសេសគឺតាមដានតំណែងរបស់ខ្លួនដែលសហជីពមួយចំនួនដែលធានាថាខ្លួនឯងឯករាជ្យដែរនោះប៉ុន្តែជាទូទៅគឺនៅពេលតុចរចាមិនដែលទាមទារអ្វីដែលតំណែងឲ្យកម្មករទេដែលអាចនិយាយថាគាត់នឹងតំណែងឲ្យនយោជកឬក៏តំណែងឲ្យភាគីរដ្ឋាភិបាលទៅវិញដែលនៅក្នុងគណៈកម្មការត្រីភាគីគេឲ្យមានភាគី3ជជែកគ្នាដើម្បីជជែកពិភាក្សាប៉ុន្តែជាទូទៅសហជីពមួយចំនួនគឺអត់បានធ្វើការងារនេះទេហើយបងប្អូនមិនបានតាមដានពួកគេអាចនឹងយកលេសនៃការងារនេះដើម្បីធ្វើជាស្នន់ក្នុងការឧបសគ្គអង្គការចរចាប្រាក់ឈ្នួលដល់ទៀតហើយយើងក៏ស្នើឲ្យខាងរដ្ឋាភិបាលនិងនយោជកដែរធ្វើយ៉ាងណាសម្រួលដំឡើងកម្មប្រាក់ខែកម្មករឲ្យអាចធានាការរស់នៅបានសមរម្យបើសិនជាគេមិនមានប្រាក់ចំណូលឬក៏ប្រាក់ឈ្នួលបានសមរម្យទេគឺសុខភាពក៏បញ្ហាការផលិតក៏អត់មានការផលិតបានល្អហើយពេលនោះគឺថានយោជកក៏មិនចំណេញដែររដ្ឋាភិបាលក៏ពិបាកនៅពេលដែលប្រទេសកម្ពុជាយើងនឹងគឺថាកម្លាំងពលកម្មយើងមិនខ្លាំងហើយយើងផលិតភាពយើងមិនល្អដោយសារតែបញ្ហាសុខភាពដោយសារបញ្ហានៃការលំបាកហ្នឹងហើយជាងនេះទៅទៀតគឺយើងគិតថាសិទ្ធិសេរីភាពនៅក្នុងការចរចាឬក៏ការធ្វើកុតកម្មបាតកម្មដែលជាសិទ្ធិជាមូលដ្ឋាននោះគួរតែត្រូវផ្ដល់ឲ្យកម្មករដើម្បីធានាថានយោជកនឹងគាត់មិនមានការគំរាមកំហែងឬក៏កេងប្រវ័ញ្ចបើសិនជាគាត់កេងប្រវ័ញ្ចគេអាចប្រើប្រាស់សិទ្ធិនេះបានហើយបើសិនជាសិទ្ធិនេះត្រូវបានដកមានន័យថានយោជកនឹងកេងប្រវ័ញ្ចហើយនឹងធ្វើការគៀបសង្កត់កម្មករកាន់តែខ្លាំងទៅបាទសូមអរគុណច្រើនលោកអាត់ធុនចំពោះពេលវេលារបស់លោកជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាអាស៊ីសេរីបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR អំពាវនាវឲ្យរដ្ឋាភិបាលនិងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធពិនិត្យឡើងវិញអំពីគោលនយោបាយជំនួយផ្នែកច្បាប់និងការប្រតិបត្តិទាំងឡាយដើម្បីធានាថាស្ត្រីទទួលបាននៅការជំនុំជម្រះដោយយុត្តិធម៌ប្រតិបត្តិព័ត៌មាន CCHR ស្ដីពីសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌សម្រាប់ស្ត្រីចេញផ្សាយសម្រាប់ខែសីហារកឃើញថាស្ត្រីបានប្រឈមបញ្ហានៅក្នុងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាជាពិសេសភាពស្មើគ្នាចំពោះមុខច្បាប់ការឃុំខ្លួនបណ្ដោះអាសន្ននិងការចោទប្រកាន់លើហិង្សា gender របាយការណ៍ដដែលបង្ហាញទៀតថាកង្វះមេធាវីបានប៉ះពាល់ដល់ស្ត្រីមកពីតាមសហគមន៍ដាច់ស្រយាលធ្វើឲ្យពួកគេបាត់បង់សិទ្ធិមួយចំនួនដោយពុំមានការពន្យល់ប្រាប់ដូចជាសិទ្ធិមានវត្តមានចំពោះមុខតុលាការការសន្មត់ថាគ្មានទោសនិងសិទ្ធិនៅស្ងៀមនៅក្នុងដំណាក់កាលឃុំខ្លួនបណ្ដោះអាសន្នដែលតុលាការត្រូវពិចារណាថាគួរឃុំខ្លួនឬឲ្យនៅក្រៅឃុំនោះជនជាប់ចោទជាស្ត្រីស្ទើរតែទាំងអស់ត្រូវបានឃុំខ្លួនបណ្ដោះអាសន្នករណីនេះ CCHR មើលឃើញថាស្ត្រីជាពិសេសស្ត្រីមានផ្ទៃពោះនិងម្ដាយនឹងក្លាយទៅជាអ្នកដែលជាអ្នកងាយរងគ្រោះដោយសារការឃុំខ្លួនមិនដែលបានពិចារណាពីស្ថានភាពរបស់ពួកគេដោយម្ដាយត្រូវបំបែកពីកូនឬដាក់ឲ្យនៅពេលដែលកូនរស់នៅជាមួយម្ដាយក្នុងពន្ធនាគារអាចឲ្យគេរងផលប៉ះពាល់ទាំងផ្លូវកាយនិងអារម្មណ៍នៅក្នុងដំណាក់កាលជំនុំជម្រះវិញ CCHR រកឃើញថាដោយសារតែចំនួនស្ត្រីដែលបំពេញការងារនៅក្នុងប្រព័ន្ធយុត្តិធម៌មានចំនួនតិចតួចបំផុតនោះបានធ្វើឲ្យមានផលប៉ះពាល់ខ្លាំងទៅលើជនជាប់ចោទ ជនរងគ្រោះនិងសាក្សីជាស្ត្រីព្រមទាំងបានធ្វើឲ្យមានបរិយាកាសអាប់អួរដល់ជនរងគ្រោះនៅក្រៅការរំលោភបំពានឬហិង្សាផ្លូវភេទដែលជាញឹកញាប់ត្រូវទទួលរងនឹងការបាក់ស្បាត់ឬស្ដីបន្ទោសតែម្ដង CCHR ស្នើឲ្យភាគីពាក់ព័ន្ធត្រូវធានាថាស្ត្រីទទួលបានភាពស្មើគ្នាផ្នែកយុត្តិធម៌និងការទទួលបានជំនួយពីមេធាវីប្រកបដោយប្រសិទ្ធភាពស្របគ្នានោះក្រសួងមហាផ្ទៃគួរយកគំរូល្អពីសាលាក្តីកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមក្នុងការការពារសាក្សីនិងជនរងគ្រោះហើយត្រូវផ្ដោតទៅលើកិច្ចការពារឯកភាពជាឯកជនរបស់ជនរងគ្រោះដោយអំពើហិង្សា gender ព្រមជាមួយគ្នានេះដែរត្រូវបំពេញសមត្ថភាពមន្ត្រីតុលាការឲ្យបានគ្រប់គ្រាន់លើបញ្ហាជាក់លាក់ទាក់ទងទៅនឹងបញ្ហា gender នេះបានលោកនាងជាទីមេត្រីសហភាពអឺរ៉ុបនៅក្នុងទីក្រុងភ្នំពេញអបអរសាទរទិវាជនជាតិដើមភាគតិចអន្តរជាតិនឹងប្រកាសគាំទ្រចំពោះការចូលរួមរបស់ជនជាតិដើមភាគតិចនិងសហគមន៍ដែលពឹងផ្អែកទៅលើបញ្ហាប្រៃឈើសហគមន៍អឺរ៉ុបចូលរួមចំណែកជាមួយនឹងជនជាតិដើមភាគតិចចំពោះអរិយធម៌ចម្រុះដ៏សម្បូរបែបវប្បធម៌និងបេតិកភណ្ឌរួមទាំងអស់គ្នាហើយសហភាពអឺរ៉ុបបានផ្ដល់ថវិកាចំនួន5លានអឺរ៉ូសម្រាប់តំបន់ទន្លេមេគង្គដើម្បីឲ្យអភិរក្សព្រៃឈើនិងការអាស្រ័យផលរបស់មនុស្សតំបន់ទន្លេមេគង្គគឺជាទីលំនៅរបស់ប្រជាពលរដ្ឋប្រមាណ85លាននាក់ដែលរស់នៅអាស្រ័យផលលើអនុផលព្រៃឈើហើយច្រើនជាង 1/4 នៃចំនួនពលរដ្ឋទាំងនោះគឺជាជនជាតិដើមភាគតិចសហភាពអឺរ៉ុបលើកឡើងថាការរួមបញ្ចូលចំណេះដឹងនិងទស្សនៈរបស់ពួកគាត់នៅក្នុងកិច្ចការការពារព្រៃឈើមានសារៈសំខាន់ណាស់សម្រាប់ការប្រើប្រាស់និងការអភិរក្សព្រៃឈើដោយចីរភាពរបាយការណ៍របស់អង្គការសង្គមស៊ីវិលឲ្យដឹងថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរបស់លោកហ៊ុនសែនជាមូលហេតុដ៏ចម្បងដែលនាំឲ្យមានការបំផ្លាញដល់ភាពសុខដុមរមនារបស់ពលរដ្ឋជនជាតិដើមភាគតិចក្រុមអង្គការសង្គមស៊ីវិលការពារសិទ្ធិដីធ្លីកន្លងមកប្រមានថាយុទ្ធសាស្ត្រដីសម្បត្តិរបស់របបលោកហ៊ុនសែនបានធ្វើឲ្យជនជាតិដើមភាគតិចនៅខេត្តរតនគិរីមណ្ឌលគិរីកំពង់ធំនិងខេត្តព្រះវិហារបាត់បង់ដីព្រៃសហគមន៍ដីភ្នូកប់សពដីលំនៅឋានវប្បធម៌និងប្រពៃណីរបស់ពួកគេយ៉ាងធ្ងន់ធ្ងរលោកនាងជាទីមេត្រីសង្គមសិវិលនិងមេធាវីដែលធ្លាប់បានស្រាវជ្រាវការពីក្តីឲ្យគ្រូពេទ្យយ៉ាំជ្រិនយល់ឃើញថាក្រសួងសុខាភិបាលគួរមានចំណែកក្នុងការទទួលខុសត្រូវក្នុងករណីឆ្លងមេរោគអេដស៍នៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងកាលពីអំឡុងឆ្នាំ1966ដល់ឆ្នាំ2014ការយល់ឃើញនេះបន្ទាប់ពីតុលាការកំពូលកាលពីថ្ងៃទី8ខែសីហាបានបើកសវនាការករណីគ្រូពេទ្យយ៉ាំជ្រិនចម្លងមេរោគអេដស៍ដែលបណ្ដាលឲ្យអ្នកភូមិស្លាប់ជិត30នាក់ហើយជិត300នាក់ផ្សេងទៀតបានឆ្លងមេរោគអេដស៍លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសុងសាងករណីយល់ថាករណីគ្រូពេទ្យភូមិឈ្មោះយ៉ាំចិនចម្លងមេរោគអេដស៍ដល់អ្នកភូមិជាកំហុសរួមរបស់គ្រូពេទ្យយ៉ាំចិននិងវិស័យសុខាភិបាលលោកសុងសាងករណីយល់ថាដោយសារតែពលរដ្ឋនៅឃុំរកាខ្លះមិនមានជំនឿលើមណ្ឌលសុខភាពឃុំរកាទើបទទួលយកសេវាព្យាបាលរបស់គ្រូពេទ្យយ៉ាំចិនបណ្ដាលឲ្យមានការឆ្លងមេរោគអេដស៍ដល់ច្រើនបែបនេះជាកំហុសរួមផ្សំបើសិនជាមណ្ឌលសុខភាពរបស់រដ្ឋដែលគាត់មានតួនាទីនៅក្នុងមូលដ្ឋានភូមិឃុំរបស់គាត់ហ្នឹងយកចិត្តទុកដាក់ទៅលើសុខុមាលភាពរបស់ប្រជាពលរដ្ឋខ្ញុំជឿជាក់ថាក្រុមគ្រូពេទ្យដែលបានធ្វើវិជ្ជាជីវៈនេះរករបរនៅតាមភូមិឋានទាំងអស់ហ្នឹងប្រហែលជាមិនមានការរត់រកពីប្រជាពលរដ្ឋទេហើយក៏ប្រជាពលរដ្ឋមិនអាចរងគ្រោះរបៀបហ្នឹងបានដែរអញ្ចឹងហើយបានបង្ហាញឲ្យឃើញថាសុវត្ថិភាពឬក៏ការយកចិត្តទុកដាក់ពីអាជ្ញាធរក៏ដូចជាខាងសុខាភិបាលនេះมันមានការយកចិត្តទុកដាក់ឲ្យបានច្បាស់លាស់ទេទើបមានការបណ្តែតបណ្តោយឲ្យមានក្រុមគ្រូពេទ្យដូចលោកយ៉ែមចេញនឹងដែលគាត់បានធ្វើការចាក់ព្យាបាលជំងឺនោះរហូតដល់មានការឆ្លងជំងឺនឹងពេញភូមិតែម្ដងប្រធានក្រុមជំនុំជម្រះនៃតុលាការកំពូលលោកចៅក្រមសឹងបញ្ញវុធកាលពីថ្ងៃទី8សីហាបានសម្រេចលើកពេលសវនាការសំណុំរឿងគ្រូពេទ្យយ៉ាំចិនដែលបានចម្លងមេរោគអេដស៍ទៅអ្នកភូមិនៅឃុំរកាស្រុកសង្កែជិត300នាក់ដោយសារគ្មានមេធាវីនិងអវត្តមានជនជាប់ចោទសាលាដំបងខេត្តបាត់ដំបងកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2015បានប្រកាសសាលក្រមសម្រេចផ្តន្ទាទោសគ្រូពេទ្យចាក់ថ្នាំតាមភូមិឈ្មោះយ៉ាំចិនដាក់ពន្ធនាគារ25ឆ្នាំនិងពិន័យជាប្រាក់5លានរៀលចូលថវិការដ្ឋក្រោមបទចោទប្រកាន់ចំនួន3បទល្មើសគឺបើកកន្លែងពិគ្រោះព្យាបាលជំងឺដោយគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលបទចម្លងមេរោគអេដស៍ទៅអ្នកដទៃដោយចេតនានិងបទទារុណកម្មដែលមានស្ថានទម្ងន់ទោសដោយសារតែមរណភាពនៃជនរងគ្រោះ But Lomo Tiano, Property no Kumroka, Socks on Kai, Cabanamong, Omlong Chinam upon Pomono Kaiser Pomoy, not Chinam people on the bone. No them Naka, Sala Uto, Capit Nighted up on Pearl, say Hatchinam people on the Prampi. Pet Pum, Luk Jam Chun, Ban Snoucher Crom, Sala Uto, and Tuban Toito, Mokrum Dopchinam. Kano, Nong Savanaka is Sala Uto, Luk Jam Chun, Ban to two squat ha, Putchiminka Jatnam, the Pram Joe Room Clear, Peach Natchumuminat, the Natchumuminatit. ដោយសារភូមិលោកកានៅតំបន់ដាច់ស្រយាលពិបាករកទិញម្ជុលឬសេរាងចាក់ថ្នាំ លោកយ៉ាំចិនបានស្នើឲ្យចៅក្រមសាលាឧទ្ធរបន្ទូបន្ថយទោសពី ការនៅដំណាក់កាលសាលាឧទ្ធរលោកយ៉ាំចិនមានមេធាវីការពារក្តីពីអ្នកគឺលោកមេធាវីធុនសុខុយនិងលោកមេធាវីអុកវ៉ាន់ដេតលោកមេធាវីធុនសុខុយបានស្នើឲ្យចៅក្រមបដូវបត់ចោតទាំង ចំណាយលោកមេធាវីអុកវ៉ាន់ដេតផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីក្រោយសវនាការសាលាឧទ្ធរការពីថ្ងៃទី អាស៊ីសេរីមិនអាចសូមបំភ្លឺពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណបានទេនៅថ្ងៃ ប៉ុន្តែប្រធានមណ្ឌលសុខភាពភូមិរកាលោកបីពេញសរក៏ត្រូវបានសារព័ត៌មានក្នុងស្រុកស្រង់សម្ដីថាអ្នកផ្ទុកមេរោគអេដសនៅភូមិរកាតែងតែមកទទួលថ្នាំពន្យាជីវិតជាប្រចាំដោយពួកគេត្រូវលេបជាប្រចាំថ្ងៃលោកថាអ្នកដែលបានប្រើថ្នាំបានត្រឹមត្រូវនៅមានសុខភាពនៅល្អដដែល សារព័ត៌មានក្នុងស្រុកក៏បានស្រង់សម្ដីរបស់អ្នកសម្របសម្រួលអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍលោកអានចម្រើន អះអាងថាអ្នកភូមិរកាដែលឆ្លងជំងឺអេដសមាន ពលរដ្ឋនៅឃុំរកាសពសង្កែខេត្តបាត់ដំបងធ្លាប់ស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ជួយរកការងារឲ្យអ្នកភូមិធ្វើនៅក្នុងភូមិព្រោះពួកគេមិនអាចទៅរកការងារធ្វើនៅប្រទេសថៃបានដូចពីមុននិងមិនអាចចាក់ចេញពីភូមិរកាទៅរកការងារធ្វើបានទេព្រោះត្រូវបើកឆ្នាំជារៀងរាល់ខែនិងរងការរើសអើងខ្ញុំបាទថនថារ៉ូ បាទលោកអ្នកនាងជាទីមេត្រីរដ្ឋាភិបាលប្រកាសថាស្ថានភាពទឹកទន្លេគឺត្រឹមម៉ោង ទន្ទឹមទៅនឹងកម្ពស់ទឹកនៅតាមខេត្តចំនួន 3 ឡើងផុតពីកម្រិតការប្រុងប្រយ័ត្នកម្ពស់ទឹកនៅខេត្តចំនួន 4 ផ្សេងទៀតក៏កំពុងកើនឡើងជិតដល់កម្រិតកម្ពស់ប្រុងប្រយ័ត្នដែរក្នុងនោះមានស្ថានីយ៍ទន្លេមេគង្គក្រចេះស្ថានីយ៍ទន្លេបាសាក់ចតុមុខស្ថានីយ៍ទន្លេមេគង្គអ្នកលឿងនិងស្ថានីយ៍ទន្លេសាបព្រៃក្តាម សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅឧតុនិយមកាលពីថ្ងៃទី 6 ខែសីហាបានព្យាករណ៍ថា កម្ពុជាមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនតាមតំបន់កំពង់រាបភាគឦសាន អាចនឹងមានលទ្ធភាពស្រូបយកទឹកចំនួនបានបន្ថែមទៀត បាទលោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ ស្ដីអំពីអ្នកវិភាគថារបបថ្មីរបស់លោកហ៊ុនសែននឹងប្រឈមទៅនឹងវិបត្តិសេដ្ឋកិច្ចនិងសង្គមកាន់តែធ្ងន់ធ្ងរហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាបានលោកនាងជាទីមេត្រីរបបថ្មីដែលនឹងបង្កើតក្នុងពេលឆាប់ៗទៅតាមការប្រកាសរបស់លោកហ៊ុនសែននៅចុងខែសីហាឬនៅដើមខែកញ្ញាជាមិនខាននោះទោះបីជាក្រមប្រទេសលោកខាងលិចមិនទទួលស្គាល់ការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាយ៉ាងណាក្តីក៏ប៉ុន្តែអ្នកវិភាគលើកឡើងថារបបថ្មីនេះនឹងប្រឈមទៅនឹងបញ្ហាជាច្រើនសឹងតែរាប់មិនអស់ទោះជាលោកហ៊ុនសែនប្រកាសបដិញ្ញាចិត្តពីការខិតខំប្រឹងប្រែងដឹកនាំប្រទេសឲ្យល្អយ៉ាងណាក្តីនោះអ្នកវិភាគព្យាករណ៍ថានឹងគ្មានអ្វីផ្លាស់ប្ដូរទេមានតែកើតមានបញ្ហាសង្គមធ្ងន់ធ្ងរលើសពីមុនទៅទៀតលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះការបង្កើតរបបថ្មីគ្មានអ្វីជាឧបសគ្គឡើយក៏ប៉ុន្តែអ្វីដែលលំបាកនោះថាតើរបបនេះត្រូវធ្វើដោយម្តេចខ្លះដើម្បីឲ្យមានការទទួលស្គាល់ពីប្រជាពលរដ្ឋនិងពីសហគមន៍អន្តរជាតិដែលជាក្រុមប្រទេសប្រកាន់របបប្រជាធិបតេយ្យនោះអ្នកវិភាគលើកឡើងថារបបថ្មីនឹងប្រឈមបញ្ហាជាច្រើនមិនអាចដោះស្រាយបានឡើយទោះបីជារបបនេះពឹងលើកុម្មុយនីសចិនជាខ្នងបង្អែកយ៉ាងណាក្តីអ្នកវិភាគប្រមាណថាបើសិនជារបបថ្មីនេះមិនស្ដារស្ថានភាពឲ្យវិលដូចដើមវិញទេរបបនេះជៀសមិនផុតពីការហំពាត់សេដ្ឋកិច្ចនិងវិបត្តិសង្គមកើតមានឡើយទោះបីជារបបនេះប្រើការបង្ក្រាបនិងអាវុធដើម្បីដោះស្រាយបញ្ហាយ៉ាងណាក្តីនិងមិនមានប្រសិទ្ធភាពទៀតឡើយអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិលោកអែមសវណ្ណារាមានប្រសាសន៍ថាវិស័យជាអតិភិបដែលរងផលប៉ះពាល់មុនគេនោះគឺវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរបញ្ហាផលិតផលវិជ្ជាណភ័ណ្ឌដែលមានកម្លាំងពលកម្មធ្វើនេះកម្មកោកម្មការនីប្រហែលជា70,000អ្នកនេះវាអាចប៉ះពាល់ហើយ70,000អ្នកនេះ 90% ជាស្ត្រីទៀតនៅក្នុងនោះខ្ញុំគិតថាគាត់មិនវិលត្រឡប់ទៅស្រុកទៀតវិញទេស្រុកកំណើតទេហើយបើវិលទៅ 50% ទេហើយបើប្រទេសជិតខាងដូចថៃឬក៏ប្រទេសផ្សេងស្រូបកម្លាំងពលកម្មនេះដូចវាឆ្អែតហើយស្រូបឡើងបានហើយខ្ញុំគិតថាចរន្តនេះជាចរន្តសល់នៅក្នុងសង្គមមួយដែលចោទជាបញ្ហាដែលរដ្ឋាភិបាលត្រូវប្រជុំមុខដោះស្រាយនៅថ្ងៃអនាគតប្រសិនបើវាកើតឡើងតាក់ទងទៅនឹងវិស័យកាត់ដេរនេះអ្នកខ្លលមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាបញ្ហានឹងកើតឡើងគឺទាក់ទងនឹងការអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកលោកអះអាងថាសហភាពអឺរ៉ុបនិងអាមេរិកអាចនឹងប្រើវិធានការ3សម្រាប់ការដាក់ទណ្ឌកម្មលើរដ្ឋាភិបាលថ្មីរបស់កម្ពុជាគឺគេអាចលុបចោលទាំងស្រុងផ្ជួលទាំងស្រុងឬផ្ជួលផ្នែកណាមួយលើការអនុគ្រោះពន្ធនេះភាពនោះមិនមានការវិលត្រឡប់មកវិញជាប្រកបដីទេគឺនឹងបន្ថែមទៀតអញ្ចឹងណាហ្នឹងថាមើលទៅវាអាចបើគឺតែថាអឺរ៉ុបគេនឹងអាចដាក់ហ្នឹងបើសិនជាគេដាក់ហើយខ្ញុំក៏មិនចង់ឃើញទេព្រោះនេះវាធ្វើឲ្យកម្មកររោងចក្រមានលេខលាធំបាទការលើកឡើងរបស់អ្នកវិភាគនេះនៅស្របពេលលោកហ៊ុនសែនបានសរសេរនៅលើ Facebook របស់លោកកាលពីថ្ងៃទី7សីហាថ្លែងអំណរគុណដល់អ្នកបោះឆ្នោតជូនលោកហើយលោកបដិញ្ញាចិត្តខំប្រឹងប្រែងពីការដឹកនាំរបស់លោកទ្វេដងនៅក្នុងការដឹកនាំរបបថ្មីអាណត្តិទី6នេះលោកហ៊ុនសែនក៏ប្រកាសពីការបង្កើតរបបថ្មីក្រោយកោជបនឹងប្រកាសលទ្ធផលនៅខែសីហានេះបើសិនជាគ្មានអ្វីកើតឡើងទេនោះរដ្ឋាភិបាលខ្ញុំបង្កើតរួចហើយមាននៅក្នុងជីរួចហើយកុំឆ្ងល់ពេកមិនប្រមាទទេអាសត្វនោះហើយក្បាលម៉ាស៊ីនរដ្ឋសភាក៏បានរៀបចំរួចហើយដែរវាអត់មានស្អីប្រមាទទេសម្រាប់ខ្ញុំនោះឡើងជីរួចហើយវាអត់មានអីទេប្រឹបធ្វើរួចហើយហើយកម្មវិធីនយោបាយបានរួចហើយសម្រាប់កម្មវិធីនយោបាយរដ្ឋាភិបាលយុទ្ធសាស្ត្រចតុកោណកំពុងតែជំរុញការរៀបចំយើងមិនប្រើនេះខ្ញុំប្រើពាក្យយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ព្រោះអាទី3គឺយើងវាមិនតាន់ជោគជ័យទាំងស្រុងទេដូច្នេះកុំអាលដូរទៅយុទ្ធសាស្ត្រអីផ្សេងទៀតគឺយុទ្ធសាស្ត្រចតុកោណសម្រួចមុខព្រួញមួយចំនួនហើយយើងត្រូវបង្កើតរដ្ឋាភិបាលនៅចុងខែសីហាឬដើមខែកញ្ញាតែប៉ុណ្ណោះទោះបីជាលោកហ៊ុនសែនសន្យាថានឹងខិតខំប្រឹងប្រែងដឹកនាំប្រទេសឲ្យល្អយ៉ាងនេះក្តីប្រជាអធិការវត្តធម្មរាំងសីនៅទីក្រុងប៉ារីសប្រទេសបារាំងព្រះភិក្ខុរស់បន្ថនមានថ្នាក់ឯកាថាព្រះអង្គគ្មានជំនឿលើការដឹកនាំរបស់លោកហ៊ុនសែនតទៅទៀតឡើយព្រោះនៅក្រោមការដឹកនាំរបស់លោកជាង30ឆ្នាំមកនេះលោកដឹកនាំប្រទេសគ្មានគុណធម៌ពោពេញដោយអំពើហិង្សាវាយដំប្រជាពលរដ្ឋរងគ្រោះចាប់ចងនិងប្រើអំពើហិង្សាលើព្រះសង្ឃកាប់សម្លាប់ហើយតុលាការក៏គ្មានគុណធម៌កាត់សេចក្តីគ្មានសច្ចធម៌និងយុត្តិធម៌ជាដើមការដឹកនាំរបស់គាត់វាមានលក្ខណៈជាប្រព័ន្ធហ្នឹងគឺសុទ្ធតែអត់មានធម៌ទាំងអស់ ឧទាហរណ៍ថាប្រព័ន្ធឯករាជ្យមួយដែលយើងតែងតែនិយាយពីរឿងតុលាការចឹងតើតុលាការនឹងមានធម៌ទេតាមពិតគឺធម៌មិនលំអៀងប៉ុន្តែតុលាការគឺមានធម៌លំអៀងពេញទីលំអៀងព្រោះតែស្រឡាញ់លំអៀងព្រោះតែស្អប់លំអៀងព្រោះតែខ្លាចលំអៀងព្រោះតែសេចក្តីល្ងងរំលោភបំពានអីជាដើមនឹងបានន័យថាការដឹកនាំរបស់គាត់ទាំង3គឺថានីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការហ្នឹងវាអត់មានធម៌ទាំងអស់បើវាសុទ្ធតែធម៌រំលោភគេណាបើដូចជាវាយទៅវាយសមាជិករដ្ឋសភាមុខមន្ត្រីរដ្ឋសភាណាអាហ្នឹងធម៌អីគឺធម៌រំលោភបំពានធម៌ហិង្សាសតរីឯអ្នកវិភាគនយោបាយលោកនៅឡាវម៉ុងហៃមានប្រសាសន៍ថារបបថ្មីលោកហ៊ុនសែននឹងមិនអាចធ្វើកំណែតម្រង់ល្អបានឡើយលោកឡាវម៉ុងហៃលើកឡើងថារបបលោកហ៊ុនសែនដឹកនាំកន្លងមកធ្វើឲ្យបរិវត្តស្ទើរតែអស់ជំនឿទាំងស្រុងទៅហើយគំថាឡើយនៅក្នុងអាណត្តិទី6ដែលរបបនេះកំពុងតែប្រឈមបញ្ហាគ្រប់ទិសទីនោះលោកអះអាងថាបញ្ហានៅចំពោះមុខរបស់របបថ្មីគឺលោកហ៊ុនសែនពិបាកទាញយកការគ្រប់គ្រងពីប្រជាពលរដ្ឋខ្លួនឯងនិងបញ្ហាដោះស្រាយមិនបាននៅក្នុងអាណត្តិកន្លងមកដែលប្រជាពលរដ្ឋកំពុងជួបប្រទះរួមមានបញ្ហាដីធ្លីអំពើពុករលួយអំពើអយុត្តិធម៌សង្គមជាដើមចំពោះអំពើពុករលួយគឺអង្គការដំណាភៀបពិភពលោកកាលពីដើមឆ្នាំ2018បានឲ្យចំណាត់ថ្នាក់កម្ពុជានៅបាតតារាងគឺជាប់លេខរៀងទី161ក្នុងចំណោមប្រទេសចំនួន180នៅលើពិភពលោកដែលមានអំពើពុករលួយអាក្រក់ខ្លាំងអំពើពុករលួយបណ្ដាលមកពីប្រព័ន្ធច្បាប់មានភាពទន់ខ្សោយខ្វះដំណាភៀបព័ត៌មានពីចំណូលចំណាយថវិកាជាតិខ្វះដំណាភៀបនៃការគ្រប់គ្រងធនធានធម្មជាតិមានការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មាននិងការធ្វើទុកបុកម្នេញដល់ក្រុមអង្គការសង្គមស៊ីវិលចំពោះបញ្ហាចំនួនដីធ្លីគឺក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចជាដើមចំចម្បងដែលធ្វើឲ្យមានវិវាទដីធ្លីអង្គការសង្គមស៊ីវិលឃើញថាក្រុមហ៊ុនចំនួន158ក្នុងចំណោមក្រុមហ៊ុនជាង260ក្រុមហ៊ុនមានវិវាទដីធ្លីជាមួយប្រជាពលរដ្ឋនិងធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋជាង 35,000 គ្រួសារនៅចំនួន18ខេត្តក្រុងនាយករងអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាការបោះឆ្នោតលើកនេះគណៈបកប្រជាជនកម្ពុជាមានសម្លេងច្រើនលើសលប់នៅក្នុងសភាដោយគ្មានគណៈបកប្រឆាំងចូលរួមនោះហើយរបបលោកហ៊ុនសែននឹងកាន់តែប្រើអំណាចផ្ដាច់ការថែមទៀតដែលអាចធ្វើអ្វីៗតាមអំពើចិត្តហើយនឹងប្រើប្រាស់សភាគ្រាន់តែជាអ្នកប្រកាសត្រាតែប៉ុណ្ណោះI think right now what we're looking at is another round of international sanctions against Cambodia អ្វីដែលយើងកំពុងរងចាំនាពេលនេះគឺការដាក់ទណ្ឌកម្មបន្ថែមពីសហគមន៍អន្តរជាតិប្រឆាំងរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍រួចហើយថាខ្លួននឹងដាក់ទណ្ឌកម្មបន្ថែមដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាដូចជាការផ្អាកទិដ្ឋាការក្នុងការធ្វើដំណើរនិងបង្កកទ្រព្យសម្បត្តិជាដើមលោកអែមសវណ្ណរាបន្ថែមថាបើសិនជាប្រទេសលោកសេរីសម្រេចដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនហើយនោះគឺកម្ពុជានឹងកាន់តែរងទុក្ខធ្ងន់ធ្ងរថែមទៀតព្រោះថារបបថ្មីនេះមិនអាចដឹកនាំប្រទេសដោយពឹងផ្អែកលើចំណូលថវិកាជាតិទាំងស្រុងបានឡើយគឺក្នុងមួយឆ្នាំកម្ពុជាត្រូវការកម្ចីពីបរទេសប្រមាណជា$1000 លានសហរដ្ឋអាមេរិកបន្ថែមលើថវិកាជាតិហើយនៅពេលនោះចិនដែលជាបង្គោលបង្អែកសំខាន់របស់លោកហ៊ុនសែននោះក៏មិនប្រកាសថានឹងនៅតែបន្តជួយទៀតដែរតែតែភាពស្រោតស្លាប់នៃរដ្ឋាភិបាលដែលកើតឡើងប្រសិនបើរដ្ឋាភិបាលនៃបណ្ដាប្រទេសផ្សេងទៀតមិនទទួលស្គាល់ចិនក៏ពិបាកនឹងឲ្យតម្លៃដែរហើយប្រសិនបើគណៈបកប្រឆាំងលើកឡើងថានឹងមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតឡើងក្រោយនេះទេកម្ចីទៅរកប្រទេសផ្សេងខ្ញុំគិតថាមានបញ្ហាប្រឈមហើយប្រសិនបើរដ្ឋាភិបាលផ្សេងៗហិតឲ្យខ្ចីអញ្ចឹងឧទាហរណ៍ថាករណីណាមួយដែលកើតឡើងនៅថ្ងៃអនាគតចេញពីគណៈបកប្រឆាំងដែលអាចស្នះស្នោតនៅអាណត្តិណាមួយគាត់អាចគាត់ចោលនៅកម្ចីដែលកើតឡើងនៅក្នុងកំឡុងពេលនេះអញ្ចឹងវាជាបញ្ហាបទមួយវាមិនមានទៀតនៅស្រួលពេកទៅលើរដ្ឋាភិបាលថ្មីដែលនឹងកើតឡើងហើយងាយស្រួលទៅរកកម្ចីពីបរទេសផ្សេងបាទក្រុមនៃវិភាគប្រមានថាបើសិនជារបបថ្មីរបស់លោកហ៊ុនសែនមិនបើកចំហសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋនិងអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីពេញលេញទេនោះរបបនេះនឹងជៀសមិនផុតពីការងើបបះបោរពីក្រុមកម្មករក្រុមប្រជាពលរដ្ឋរងគ្រោះដីធ្លីនិងក្រុមងាយរងគ្រោះផ្សេងទៀតឡើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានាធិបតី Washingtonជាបន្តទៅទៀតខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់ក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបានបង្ហាញថាមានប្រទេសចំនួន2បន្ថែមទៀតនៅក្នុងតំបន់អាស៊ានបានផ្ញើសារអបអរសាទរព្រឹត្តិការណ៍បោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាស្របពេលដែលប្រទេសវៀតណាមឡាវនិងចិនបង្ហាញចំហគាំទ្រការបោះឆ្នោតនៅកម្ពុជាដែរនោះ ប៉ុន្តែក្រុមអ្នកវិភាគថាបើទោះបីជាការបោះឆ្នោតដែលប្រទេសលោកសេរីចាត់ទុកថាជាការបោះឆ្នោតคล้ายៗហើយទទួលស្គាល់ដោយក្រុមបណ្ដាប្រទេសផ្ដាច់ការនិយមក៏ដោយក៏របបក្រុងភ្នំពេញមិនអាចគេចផុតពីទណ្ឌកម្មរបស់អន្តរជាតិនោះដែរសង្គមស៊ីវិលនិងក្រុមមេធាវីដែលធ្លាប់បានស្រាវជ្រាវការពីក្តីឲ្យគ្រូពេទ្យយ៉ែមជ្រិនយល់ថាក្រសួងសុខាភិបាលគួរមានចំណែកក្នុងការទទួលខុសត្រូវក្នុងករណីឆ្លងមេរោគអេដស៍នៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងកាលពីអំឡុងឆ្នាំ1996ដល់ឆ្នាំ2014ការយល់ឃើញនេះបន្ទាប់ពីតុលាការកំពូលកាលពីថ្ងៃទី8ខែសីហាបានបើកសវនាការករណីគ្រូពេទ្យយ៉ែមជ្រិនចម្លងមេរោគអេដស៍ដែលបណ្ដាលឲ្យអ្នកភូមិស្លាប់ជិត30នាក់ហើយជិត300នាក់ផ្សេងទៀតបានឆ្លងមេរោគអេដស៍អ្នកវិភាគគោលនយោបាយលើកឡើងថាទាល់តែការដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនទើបមានដំណោះស្រាយនយោបាយដែលឈានទៅដល់ការដោះលែងលោកកឹមសុខានិងស្ដារប្រជាធិបតេយ្យឡើងវិញអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកបណ្ឌិតអៀសផលប្រាប់អាស៊ីសេរីតាមសារអ៊ីមែលថាសហគមន៍អន្តរជាតិត្រូវតែដាក់ទណ្ឌកម្មជាក់លាក់ដល់កម្ពុជាជាមុនសិនជាពិសេសគឺដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មតែម្ដងលោកបន្តថាបន្ទាប់មកត្រូវព្យួរអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិថែមទៀតលោកបញ្ជាក់ថាការចេញសេចក្តីថ្លែងការណ៍របស់បរទេសមិនសូវមានប្រសិទ្ធភាពដោយការចាត់វិធានការជាក់ស្តែងនោះឡើយបាទក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី9ខែសីហានេះបានកំណត់ថ្ងៃចរចាប្រាក់ឈ្នួលអបអបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតផលស្បែកជើងសម្រាប់ឆ្នាំ2019ខាងមុខក្រសួងការងារបានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ត្រូវប្រើលក្ខខណ្ឌវិនិច្ឆ័យតាមបែបសេដ្ឋកិច្ចសង្គមដូចជាស្ថានភាពគ្រួសារអត្រាតិផរណាការចំណាយនៅក្នុងការរស់នៅផលិតភាពការប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងបន្ទាត់នៃភាពក្រីក្រសម្រាប់ធ្វើជាមូលដ្ឋានក្នុងការពិភាក្សាប្រាក់ខែឈ្នួលអបអបរមានៅខែកញ្ញាខាងមុខនេះបាទជាងនេះទៅទៀតក្រមសហជីពធំមួយចំនួនយល់ថាការកំណត់ប្រាក់ឈ្នួលគោលខាងមុខនេះត្រូវដំឡើងពី$200ទៅដល់$250ទើបអាចធ្វើឲ្យកម្មកររស់នៅបានសមរម្យបានលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5:00 កន្លះដល់ម៉ោង 6:00 កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m និង 15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង 7:00 កន្លះដល់ម៉ោង 8:00 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9700 kHz ស្មើនឹងកម្ពស់ 31m និង 12140 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/kmae ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/RFA Cambodia និង YouTube www.youtube.com/RFA Khmer Video សូមអញ្ជើញលោកអ្នកនាងចុច Like